នេះទឹកទឹកកន្លែងនេះគេហូរមកពីលើ ទៅដោះដោះ ចំផ្លូវនេះបើសិនជាអឺពេលពេលទឹកហូរមកនេះហូរមកស្អាតណាពេលទឹកឡើងមកខ្លាំងអេមិនដល់នេះជាអាងស្តុកទឹកដូនត្រីធំមែនតើអាងទឹកអាងទឹកនេះ គឺយើងឡើងទៅកាន់តនុកកាន់តនុកហើយតឡើងនេះរៀងតឹងតិចតែតនុកនេះដូចមិនសូវខ្ពស់ហ្មងដែរនេះកន្លែងតនុកតន្ត្រីហ្នឹងឯងតែសភាពញាក់ខ្លាំងមែនទែនស្រស់ស្អាតដល់ នេះដោយសារខ្ញុំថតនឹងកាមេរ៉ាទូរស័ព្ទអញ្ចឹងទេសភាពខ្លះយើងថតអត់បានច្បាស់ល្អហ្មងទេអត់បានមានប្លង់ទលាយបើសិនជាយើងមាន GoPro ឬក៏មាន drone ណាអេមតាមមែនទេទេសភាពនៅទីនេះអត់គ្នាអាចមើលបាននេះទេសភាពស្អាតសត្វភ្នំដោយទេសភាពនៅនេះមិនចាញ់នៅខាងសំឡូតហ្មងទេពិតជាស្រស់ស្អាតខាងមែនទេ ឥឡូវនេះគឺខ្ញុំធ្វើដំណើរចុះទៅវិញហើយ